នេះជាវីដេអូឃ្លីបទី2ដែលខ្ញុំបានជួបប្រទះមួយទៀតហើយដែលគាត់លក់របស់របរដែលគាត់បានដាំដុះបានជីផលហើយហើយឥឡូវនេះមច្ឆការឯងដែលកាប់ចោលបងប្អូនមើលទៅម្ទេសនេះជាម្ទេសបងនេះហៅម្ទេសអីម្ទេសហៅម្ទេសបន្លែឥឡូវនេះនឹងស្រាប់ទេបងប្អូនកាត់ចោលឲ្យមច្ឆការបណ្ដោយដោយសារស្រុកខ្មែរយើងរោបន្លែលក់អត់បានទេដោយសារអីដោយសារដែលយើងលក់អត់ចេញដោយសារគេយកបន្លែពីបរទេសមកហើយឲ្យយើងលក់អត់ចេញផងយើងដែលយើងខំដាំឥឡូវនេះកាត់ចោលដោយសារតែថ្នាក់ដឹកនាំគាត់អត់បានគិតពីបងប្អូនប្រជាពលរដ្ឋគាត់យកគាត់បដោយបដិបដោយឲ្យគេយកបន្លែពីស្រុកក្រៅមកមកលក់នៅក្នុងស្រុកយើងហើយយើងខំដាំចង់ងប់ចង់រស់តាទីបំផុតកាត់ចោលទាំងចកាទាំងចកាបងប្អូនមើលនេះកាប់ចោលទាំងគោដោយសារគ្មានទីផ្សារអញ្ចឹងសូមថ្នាក់ដឹកនាំជួយគិតផងពួកគាត់ខំដាំចង្អប់ទីបំផុតលក់វាមិនចាញ់ទៀតបាទខ្ញុំសូមអរគុណច្រើនហើយនៅមានវីដេអូផ្សេងផ្សេងទៀតដែលខ្ញុំត្រូវផ្សព្វផ្សាយថ្ងៃទីប្រហែលថ្ងៃមុខនេះខ្ញុំផ្សាយវីដេអូប្រហែលជា10វីដេអូនឹងការពីបញ្ហាកសិករគាត់ធ្វើ